វៀនមេរោគក្នុងកាពះអាលាកកាពះគ្រុនពោះវៀននោមញឹកវាអាលាកដែរវៀនមេរោគក្នុងកាពះអាលាកកាពះគ្រុនពោះវៀនខ្ញុំមាននោមញឹកនោមក៏មានដែរលោកគ្រូអាលាកដែរគេធ្វើទុកមកវិលមកខ្សោយហូបអីអត់បានអញ្ចឹងពេលខ្លះយើងហូបអីស្វាយជួយអញ្ចឹងទៅវារាកស្កាតមកធ្វើទុកធ្វើទុករាប់ឆ្នាំហើយខ្ញុំមើលអស់រាប់ពាន់ហើយហ្នឹងនោមដែរហ្នឹងធ្វើទុកដែរណាតែពវៀនខ្លាំងជាងគេជើងអត់ទៀងទាត់ទេថ្ងៃជូន4 5ដងអីចឹងហើយយប់នោមជារួមជាង10ដងអីដែរហ្នឹងក្នុងមួយយប់ បាទបាទ ហើយសម្រានអត់ទៅលក់អីសោះខ្លួនហើយនឹងវិលមកកាតមាត់សម្រាប់យើងហូបអីអត់ដឹងឆ្ងាញ់ប្រើទៅវារៀងធូរសើវិញលេបបានតែ3 4គ្រាប់វារៀងគ្រាន់បើវាធូរអន់ជាងមុនខ្ញុំគិតថាឆ្នាំហ្នឹងល្អម្លងនោមវារៀងធូរដែរតែពោះវៀនក៏វាអន់ខ្លាំងធូរជាងមុនខ្ញុំជឿជាក់100%ដែរតែអត់មានគេកាត់បខំទេខ្ញុំស្ម័គ្រចិត្តខ្លួនឯងប្រកបទវិភាគខ្លួនឯងឲ្យក្រុមហ៊ុនផ្សព្វផ្សាយឲ្យអ្នកផ្សេងគេលេបតាមអញ្ចឹងឲ្យគេត្រូវដូចខ្ញុំអញ្ចឹងឲ្យដល់ពុកម៉ែបងប្អូនយកភាសាទៅឲ្យជេរដូចខ្ញុំដែរ។